ហើយធ្វើរឿងដែលមិនសាមញ្ញជាមួយគ្នាហើយខ្លួនឯងក្នុងនាមជាអ្នកផ្ដួចផ្ដើមគំនិតជាពិសេសនៅក្នុងវិស័យសក្តានុពលគេហៅថា founder ណាជាស្ថាបនិកណាអញ្ចឹងយើងបង្កើតនៅគំនិតមួយហើយចង់ឲ្យអ្នកដតីដើរតាមគំនិតរបស់យើងអ្នកទាំងអស់គ្នាត្រូវជ្រើសមនុស្សដែលត្រឹមត្រូវបាទសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទប៊ុនផាក់ជួបជាមួយខ្ញុំសាជាថ្មីនៅក្នុងប្រធានបទថ្មីមួយដោយសារតែយើងឃើញថាទំនោរក្នុងការចាប់ផ្ដើមអាជីវកម្មនៅកម្ពុជាកំពុងតែមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃមនុស្សកាន់តែច្រើនចង់រកស៊ីដោយខ្លួនឯងដូច្នេះថ្ងៃនេះខ្ញុំលើកយក5ចំណុចដែលអ្នកទាំងអស់គ្នាត្រូវសួរខ្លួនឯងមុនពេលទាំងអស់គ្នាចាប់ផ្ដើមអាជីវកម្មចំណុចទី1តើខ្ញុំមានអីខ្លះមើលទៅលើជុំវិញខ្លួនទៅកាន់មនុស្សជុំវិញខ្លួនធនធានដែលខ្លួនឯងមានតើអ្វីដែលខ្លួនឯងមានទាំងអស់នោះវាគ្រប់គ្រាន់សម្រាប់ការចាប់ដើមមួយហើយឬនៅហើយគួរតែជ្រើសរើសវិស័យណាមកធ្វើការចាប់ដើមខ្ញុំតែងតែនិយាយថាការចាប់ដើមអាជីវកម្មក្នុងវិស័យដែលត្រឹមត្រូវប្រៀបដូចជាការចាប់បៀដែលត្រូវអញ្ចឹងប៉ុន្តែមិនប្រកបថាបៀល្អអាចឈ្នះនោះទេអ្នកខ្លះគឺគាត់ចូលទៅក្នុងអាជីវកម្មនៅក្នុងវិស័យដែលពោពេញទៅដោយការប្រកួតប្រជែងប៉ុន្តែគាត់ចេះវាយមានថាគាត់ចាប់បៀបានមិនល្អមិនល្អមែនប៉ុន្តែគាត់ចេះវាយអ្នកខ្លះចាប់បៀបានល្អប៉ុន្តែមិនចេះវាយទេមានន័យថាចាប់ចូលទៅក្នុងអាជីវកម្មវិស័យមួយដែលល្អដែលពោពេញទៅដោយឱកាសប៉ុន្តែបើជាមិនទទួលបានជោគជ័យទៅវិញផលិតផលឬសេវាកម្មមួយដែលដាក់នៅលើទីផ្សារបើសិនជាក្នុងរយៈពេល8ខែអ្នកទាំងអស់គ្នាមិនទទួលបានប្រាក់ចំណេញឬអ្វីមួយមកវិញនោះទេមានន័យថាអ្នកចូលក្នុងទីផ្សារខុសពេលហើយចំណុចទី2មើលទៅលើទីផ្សារហ្នឹងឯងតើបច្ចុប្បន្ននេះតើអ្វីដែលជាបញ្ហាព្យាយាមបង្កើតនៅផលិតផលឬសេវាកម្មណាមួយដើម្បីដោះស្រាយនៅបញ្ហាជូនប្រទេសជាតិជូនប្រជាពលរដ្ឋជូនមនុស្សជុំវិញខ្លួនពេលដែលអ្នកទាំងអស់គ្នាព្យាយាមដោះស្រាយបញ្ហាអ្នកទាំងអស់គ្នាបងបង្កើតអនុទិជាឱកាសដើម្បីធ្វើការចាប់ដានអាជីវកម្មនៅខ្លួនឯងចំណុចទី3ត្រូវសួរថាតើអ្នកណាអាចជួយខ្ញុំបានខ្ញុំគិតថាមុននឹងធ្វើការចាប់ដានអាជីវកម្មទាំងអស់គ្នាប្រកបជាធ្វើការស្រាវជ្រាវប្រកបជាធ្វើការដកបទពិសោធន៍នៅក្នុងវិស័យហ្នឹងហើយប៉ុន្តែវាល្អដែរបើសិនជាអ្នកជួបជាមួយនឹងអ្នកជំនាញនៅក្នុងវិស័យនោះហើយព្យាយាមដកស្រង់ព្យាយាមសម្ភាសព្យាយាមសាកសួរពីបទពិសោធន៍បាននៅព័ត៌មានថ្មីថ្មីហើយអ្នកនរគ្នានឹងអាចដើរផ្លូវកាត់បានយ៉ាងច្រើនចំណុចទី4តើ company ឬក៏អាជីវកម្មរបស់អ្នកទាំងអស់គ្នានឹងរកលុយដោយវិធីណាការចាប់ដើមអាជីវកម្មដែលមិនមែនដើម្បីប្រាក់ចំណេញគ្រាន់តែជាការរកស៊ីលេងសាច់នោះទេប៉ុន្តែត្រូវដឹងថាប្រាក់ចំណេញមិនមែនជាកាតាលីករជំរុញទឹកចិត្តយើងឲ្យធ្វើការចាប់ដើមទេបើសិនជាអ្នកទាំងអស់គ្នាយកលុយយកប្រាក់ចំណេញជាការជំរុញទឹកចិត្តទៅក្នុងការចាប់ដើមអាជីវកម្មអ្នកទាំងអស់គ្នានឹងធ្វើការរីរែកនៅពេលដែលអាជីវកម្មរបស់អ្នកទាំងគ្នាអត់ make profit អត់ make money មានន័យថាបើសិនជាអ្នកទាំងអស់គ្នាយកលុយដាក់ទៅខាងមុខហើយពេលដែលក្រុមហ៊ុនឬក៏អាជីវកម្មរបស់អ្នកទាំងអស់គ្នាអត់បង្កើតលុយទេអ្នកទាំងអស់គ្នាប្រកបជាធ្វើការរីរែកនឹងមិនសូវជាមានទំនុកចិត្តទៅលើអាជីវកម្មរបស់នេះទេអញ្ចឹងដើម្បីធ្វើឲ្យខ្លួនឯងចាប់ជាមនុស្សដែលឆ្លៀតឱកាសបើឆ្លៀតឱកាសវាជារឿងល្អពេលដែលយើងចាប់ផ្ដើមឃើញនៅបញ្ហាមួយនៅក្នុងសង្គមទាំងអស់គ្នាព្យាយាមបង្កើតផលិតផលឬក៏សេវាកម្មណាមួយដើម្បីបំពេញសេចក្តីត្រូវការនៅក្នុងសង្គមនោះអានេះហើយគឺជាឱកាសព្យាយាមរកឱកាសនៅក្នុងបញ្ហាអ្នកទាំងអស់គ្នានឹងបង្កើតនៅអាជីវកម្មមួយដែលមានភាពជោគជ័យទី3ត្រូវទី5បើចំណុចចុងក្រោយគឺត្រូវបង្កើតក្រុមការងារមនុស្សមិនអាចធ្វើអ្វីគ្រប់យ៉ាងតែឯងបានទេអញ្ចឹងការជ្រើសក្រុមការងារដែលល្អគឺជារឿងសំខាន់មិនមែនខ្លាំងនោះទេវាលំបាកណាស់នៅក្នុងការប្រមូលអ្នកដែលមានបទពិសោធន៍ឬក៏មានចំណេះដឹងស្រាប់មកធ្វើការរួមគ្នាមួយខ្ញុំគិតថារកមនុស្សដែលត្រឹមត្រូវពិតជារឿងដែលគួរឲ្យជារឿងដែលត្រឹមត្រូវមានន័យថាយកមនុស្សដែលសមាញ់មកធ្វើការជាមួយគ្នាហើយធ្វើរឿងដែលមិនសមាញ់ជាមួយគ្នាហើយខ្លួនឯងក្នុងនាមជាអ្នកផ្ដួចផ្ដើមគំនិតជាពិសេសនៅក្នុងវិស័យសក្តានុពលគេហៅថា founder ណាជាស្ថាបនិកណាអញ្ចឹងយើងបង្កើតនៅគំនិតមួយហើយចង់ឲ្យអ្នកដតីដើរតាមគំនិតរបស់យើងអ្នកទាំងអស់គ្នាត្រូវជ្រើសមនុស្សដែលត្រឹមត្រូវមិនមែនមនុស្សខ្លាំងនោះទេជួបជាមួយខ្ញុំបាទនៅក្នុងវីដេអូក្រោយខ្ញុំនឹងមានអ្វីពិសេសចែករំលែកដល់អ្នកទាំងអស់គ្នា